រីរដ្ឋាភិបាលគឺមិនខុសពីគណៈបតីអ្វីដែលយើងចង់ធ្វើគឺបង្កើនសមិទ្ធផលវិជ្ជមាននិងកាត់បន្ថយទៅផលអវិជ្ជមានដែលប៉ះពាល់ទៅក្នុងសកម្មភាពរបស់ខ្លួនជួនប្រជាពលរដ្ឋហើយសារព័ត៌មានគឺជាដៃគូសំខាន់ណាស់តាមរយៈភារកិច្ចឬការចូលរួមទាំង5ចំណុចដែលខ្ញុំបានលើកឡើងនេះទី1គឺការបង្កើតផលវិជ្ជមានយើងដើរតួនាទីសំខាន់ក្នុងការចង្អុលបង្ហាញតម្រង់ទិសរបស់រដ្ឋាភិបាលកន្លែងខ្លះគោលការណ៍រដ្ឋាភិបាលយើងដាក់ចេញគឺត្រូវការព័ត៌មានបើគ្មានព័ត៌មានទេយើងពិបាកដោះចង្ការដោះវាមិនចំគោលដៅតែម្ដងឥឡូវបាច់ចាប់អីទេយើងមើលតើការចែកទំនេញព័ត៌មានមិនបាច់ទៅចាំរដ្ឋាភិបាលទេតែប្រកបនេះខ្ញុំបានទទួលព័ត៌មានទៅត្រូវជួយដោះស្រាយអ្នកជំងឺ2-3នាក់បន្ទាន់ទៅហើយគឺព័ត៌មាននេះហើយដែលជំរុញឲ្យខ្ញុំ screen shot បាញ់ទៅឲ្យខាងធីតាសម្របសម្រួលភ្លាមដោះចំគោលដៅតាន់ពេលវេលាហើយថែមទាំងប៉ុណ្ណឹងពេលដែលអនុវត្តគោលយោបាយយើងផ្អែកទៅលើមូលដ្ឋានច្បាស់លាស់គឺព័ត៌មានព័ត៌មានដែលយើងបានពីជំនាញពីក្រសួងសាបានជាកិច្ចការសំខាន់ដែរប៉ុន្តែក្រៅពីនោះព័ត៌មានដែលប្រជាពលរដ្ឋតាមសារព័ត៌មានផ្សេងផ្សេងផ្ដល់ឲ្យជួនកាលការអនុវត្តគោលនយោបាយរបស់យើងវិជ្ជមានក៏ពេលខ្លះក៏អាចជាគេថាយន្តការតាមដានត្រួតពិនិត្យនៃការអនុវត្តជួនកាលការផ្ដល់គោលការណ៍របស់យើងទៅមួយឧទាហរណ៍ថាយើងធ្វើផ្លូវមួយជូនប្រជាពលរដ្ឋកន្លែងហ្នឹងគឺផលវិជ្ជមានទេប៉ុន្តែតែពេលអនុវត្តទៅពេលដែលយើងចុះទៅមានការប៉ះពាល់ខ្លះដោយប្រជាពលរដ្ឋដោយអចេតនានេះតែយើងអត់ដឹងឧទាហរណ៍ថានៅផ្លូវមួយពេលដែលទៅធ្វើផ្លូវប្រកាសផ្លូវហ្នឹងប្រជាជនសារទោហើយប៉ុន្តែដល់ខាងក្រមគាត់ទៅគាត់កាយបលាយមួយចឹងគាត់ថាទៅក្រោពេញប៉ុន្តែក្រោមិនទាន់ចឹងប្រជាពលរដ្ឋក៏គាត់អត់ដឹងខាងជាងក៏យើងអត់ទាន់បានបញ្យល់គាត់ថាយើងកាយហើយយើងដាក់ក្រោឲ្យវិញតែកាយវាមិនកាយបងឯងកាយពុកលិតអញ្ចឹងគឺទៀមទាពេលនឹងប្រជាពលរដ្ឋយកព័ត៌មានអ្នកសារព័ត៌មានក៏បញ្ចេញមកភ្លាមក្រមជាងចុះទៅដោះស្រាយបញ្ហាភ្លាមនឹងហើយគឺការជួយនៅក្នុងអង្គវិជ្ជមាននិងផ្ដល់ទៅផលវិជ្ជមានអាដឹងគឺពីប្រជាជនមករដ្ឋបើថាពីលើទៅក្រោមពីក្រោមឡើងពីក្រោមមកលើគឺយើងបានតាមនឹងតែពីលើទៅក្រោមវិញគឺវិសាព័ត៌មានជាអ្នកជួយផ្សព្វផ្សាយនៅគោលនយោបាយនៅផលវិជ្ជមានជាច្រើនតែរដ្ឋាភិបាលផ្ដល់ជូនជួនកាលគោលនយោបាយខ្លះយើងដាក់ទៅប្រជាពលរដ្ឋបានជ្រាបតិចតែបានសារព័ត៌មានរបស់យើងជួយផ្សព្វផ្សាយបន្តទៅគាត់នឹងហើយនេះហើយគឺជាការជួយគ្នានៅក្នុងផលវិជ្ជមានចំពោះស្អីទៅដែលថាកម្មេកាត់បន្ថយភាពអវិជ្ជមានរីករាល់ថាវិបាលនៃអនុវត្តក៏មិនអាចដឹងគ្រប់ដែរអញ្ចឹងយើងត្រូវការដោះស្រាយជាបន្ទាន់ទាត់ពេលវេលាចំគោលដៅអញ្ចឹងពេលខ្លះចំណុចអវិជ្ជមានរបស់យើងយើងត្រូវក្តាប់តាទុកលំហចោលយូរវាទៅជារឿងប្អូនមកឲ្យខាតធោះបាទអញ្ចឹងបានត្រូវការចង្កល់មមទៅតាមយន្តការរដ្ឋចុះស្រាវជ្រាវរកកែព័ត៌មានបានចេញបាទអញ្ចឹងបានអ្វីដែលថាផ្ដល់ឲ្យបរិសគឺកន្លងទៅសម្ដេចលោកបានយកចិត្តទុកដាក់ណាស់ហើយលោកបានកើជួបជាមួយនឹងខាងសារព័ត៌មានលោកបានផ្ដល់នៅការលើកទឹកចិត្តទៅដល់សារព័ត៌មានដើម្បីជួយផ្ដល់ព័ត៌មានក្នុងការជួយកាត់បន្ថយនៅភាពឆោតល្វែងនៃការរវត្តការងារជាពិសេសពាក់ព័ន្ធទៅរដ្ឋាភិបាលរបស់យើងហើយសម្ដេចលោកក៏បានថែមទឹកឈានទៅដល់ការចាត់មេធាវីរបស់សម្ដេចដើម្បីការពារអ្នកសារព័ត៌មានដែលហ៊ានបញ្ចេញព័ត៌មានពិតមានព័ត៌មានគ្រប់ជ្រុងជ្រោយហើយផ្ដល់ឲ្យដើម្បីជួយគ្នាក្នុងការដោះស្រាយបញ្ហាហើយនេះហើយគឺជាអ្វីតែលោកមិនផ្ដល់ឲ្យអ្នកដែលបង្កើតព័ត៌មាន fake ព័ត៌មានអីទៅអាយយាយប្របាទសិទ្ធនៅក្នុងការចូលរួមរបស់សារព័ត៌មាននៅក្នុងការអភិវឌ្ឍប្រទេសនេះធំណាស់អំណាចទី4មិនធម្មតាទេហើយយើងម្នាក់ៗអំណាចទី4នេះត្រូវវិមជ្ឈការចូលទៅប្រជាពលរដ្ឋ7-10លានទៀតពិតណាស់នៅច្បាប់អ្នកដែលហៅថាអ្នកសារព័ត៌មានទៅក្រសួងព័ត៌មានតែប៉ុន្តែដូចខ្ញុំនិយាយក្រៅផ្លូវការយើងម្នាក់ៗសិទ្ធតែជាអ្នកព័ត៌មានអញ្ចឹងការចូលរួមរបស់បងប្អូននៅក្នុងការដោះស្រាយបញ្ហានេះសំខាន់ណាស់ហើយកិច្ចការដែលត្រូវឲ្យការព័ត៌មានឲ្យបងប្អូនទាំងអស់សិទ្ធិសេរីភាពក្នុងការជួយផ្ដល់ព័ត៌មានជាពិសេសទាំងវិជ្ជមានទាំងអវិជ្ជមានពីលោកមិនសមមិញខ្ញុំចប់គេថា 80% នៃជុំទី2នៃការចុះជួបយុវជន
ចប់នៅមណ្ឌលគិរីធ្វើដំណើរពីមណ្ឌលគិរីមកដល់ព្រំពេញតាមផ្លូវយើងបានជជែកគ្នាដោះស្រាយបញ្ហាមួយហើយខ្ញុំមិននិយាយបញ្ហាឯងតែបញ្ហានេះគឺវាក៏ក្រៅ Facebook ចេញតាមព័ត៌មានទៅដល់យើងបានជជែកគ្នាយើងបានសម្របសម្រួលដាក់ចេញដោះស្រាយបញ្ហាដោយមិនចាំបាច់ឲ្យសម្ដេចឈឺក្បាលហើយបញ្ហានេះបានដោះដោយសារការចែករំលែកនិងការ Share បន្តពីបងប្អូនសាព័ត៌មានទីអីចឹងខ្ញុំសូមអរគុណហើយកិច្ចការងារនេះត្រូវធ្វើបន្តទៀតពួកយើងដោះស្រាយបញ្ហាវិជ្ជមានក្នុងសង្គមគឺដោះសម្រាប់ពីណាដោះសម្រាប់ប្រជាពលរដ្ឋយើងដោះសម្រាប់របៀបរបបសង្គមរបស់យើងប្រព្រឹត្តទៅតាមច្បាប់និងតាមដោះស្រាយបញ្ហារួមគ្នាដោយទទួលខុសត្រូវដោះស្រាយបញ្ហាអញ្ចឹងយើងត្រូវលើកទឹកចិត្តនិងចូលរួមទាំងអស់គ្នាដើម្បីរួមគ្នាដោះស្រាយបញ្ហារបស់សង្គមរបស់យើងព្រោះកើតនៅណាក៏ដោយវាជាបញ្ហាក្នុងសង្គមខ្មែរយើងត្រូវរួមគ្នាដោះលទ្ធផលវិជ្ជមាននៅណាក៏ដោយក៏វាជាលទ្ធផលវិជ្ជមាននៅក្នុងប្រទេសខ្មែរដែរនឹងហើយដែលយើងត្រូវរួមគ្នាឲ្យសារព័ត៌មាននិងបងប្អូនដែលពាក់ព័ន្ធជាមួយសារព័ត៌មានក៏ដូចជាអ្នកផ្សព្វផ្សាយតាមប្រព័ន្ធអេផ្សេងផ្សេងសូមបន្តជួយទៅលើកិច្ចការគីនេះហើយនេះគឺជាអ្វីដែលសម្ដេចនាយកបានបដិញ្ញាចិត្តឲ្យរៀបរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាទៅមុខទៀតនិងបន្តលើកទឹកចិត្តដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់ជាពិសេសការចែករំលែកព័ត៌មាននេះចូលរួមដើម្បីបង្កើនភាពវិជ្ជមាននៅក្នុងសង្គមនិងកាត់បន្ថយភាពអវិជ្ជមានក្នុងសង្គមនេះជាកិច្ចការគោលដៅដែលយើងចង់បានហើយបរដ្ឋាភិបាលយើងមិនចង់បានយើងមិនចង់លឺយើងមិនចង់ដឹងយើងបិទយើងធ្វើមិនដឹងយើងមិនបាច់លើកទឹកចិត្តធ្វើអីបាទប៉ុន្តែគ្មានអីល្អឥតខ្ចោះទេប៉ុន្តែទឹកចិត្តដែលល្អឥតខ្ចោះគឺជាឆន្ទៈរបស់រដ្ឋាភិបាលយើងទទួលស្គាល់ថាយើងមិនល្អឥតខ្ចោះទេបាទយើងមានអភិក្រមទាំង5ប៉ុន្តែដាក់ពីក្រមទាំង5ដើម្បីអីទិសដៅយើងចង់ឲ្យល្អអត់ចោះអញ្ចឹងបានថាត្រូវមើលខ្លួនឯងជាប់ជាប្រចាំកន្លែងណាដែលចុចខ្សោយចំណុចខ្សោយត្រូវទទួលស្គាល់ហើយការឆ្លោះប្រចាំនេះគឺត្រូវមានការចូលរួមនិងត្រូវលើកទឹកចិត្តឲ្យប្រជាពលរដ្ឋចូលរួមដើម្បីរួមគ្នាដោះស្រាយបញ្ហាសន្តិសុខសន្តិភាពមានហើយសន្តិភាពមានហើយយើងត្រូវការសន្តិសុខសន្តិសុខសន្តិភាពផ្លូវកាយនិងផ្លូវចិត្តសន្តិភាពនិងយុត្តិធម៌សង្គមដែលសម្ដេចតេជោត្រូវដាក់ទិសដៅគណៈបព្វជិជនខិតខំដោះស្រាយបញ្ហាយុត្តិធម៌សង្គមគឺត្រូវដោះស្រាយបញ្ហារបស់ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាឲ្យចំគោលដៅនិងមានការចូលរួមរបស់ប្រជាពលរដ្ឋដើម្បីទាំងអស់គ្នាដើម្បីប្រទេសជាតិរបស់យើងនេះជាការដែលយើងត្រូវធ្វើ